ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណស្ដីអស់លោកអ្នកស្ដាប់ជាទីមេត្រីក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនាយប់ថ្ងៃអង្គារទី2ខែមករាឆ្នាំ2018នេះខ្ញុំជឹងពូជិននិងសហការី VOA ផ្សាយជាខេមរៈភាសាសូមស្វាគមន៍អស់លោកអ្នកពីរដ្ឋធានី Washingtonតោះតានីលោកឈឹមសមេតនិងលោកភីសុភាដាសូមជូនដើមរឿងព័ត៌មានសំខាន់សំខាន់ទូតរដ្ឋនៃប្រទេសអ៊ីរ៉ង់ផ្សាយថាមនុស្ស9នាក់បានស្លាប់ក្នុងចលាចលកាលពីយប់មិញការវិវត្តថ្មីថ្មីនៃការតវ៉ានៅក្នុងប្រទេសអ៊ីរ៉ង់អាញាធិបតេយ្យប៉ាគីស្ថានក៏ហៅប្រេសិដ្ឋសហរដ្ឋអាមេរិកឲ្យទៅជួបដើម្បីតវ៉ាប្រឆាំងនឹងទ្វីតរបស់ប្រធានាធិបតីដូណាល់ត្រាំកូរ៉េខាងត្បូងស្នើពិភាក្សាជាមួយកូរ៉េខាងជើងអំពីកីឡាអូឡាំពិករដូវរងានៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅពេលយប់នេះពីរាជធានីភ្នំពេញមានសេចក្តីរាយការណ៍ពីការបង្ក្រាបខាងនយោបាយនៅកម្ពុជាបង្កភាពល្អកោដល់ទំនិញរួចពន្ធទៅកាន់សហភាពអឺរ៉ុបលោកសេចក្តីផលអ្នកស្រាវជ្រាវនៅមជ្ឈមណ្ឌលរដ្ឋសុមៃកានបានថ្លែងយ៉ាងដូចនេះថាអ្វីដែលអ្នកបកកណ្ដាលគាត់ចង់បានគឺការជំនាញឲ្យមានការនៅក្នុងអំណាចតទៀតបន្ទាប់ពីការបោះឆ្នោតឆ្នាំ2018ហើយនឹងសេចក្តីរាយការណ៍ពីទីកន្លែងជីណូរីថ្មីនៅខេត្តបាត់ដំបងចាប់ផ្ដើមដំណើរការជំហានដំបូងនិងសេចក្តីរាយការណ៍ពីវិស័យភាពយន្តកម្ពុជាប្រឈមនឹងការបងពុំច្រើនសូមមកលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះហើយនឹងសេចក្តីរាយការណ៍ផ្សេងៗទៀតក្រោយព័ត៌មានអន្តរជាតិដែលជូនដោយលោកឈឹមសមេតនិងលោកភីសភាដាសូមចេញបាទអរគុណនៅថ្ងៃអង្គារនេះមេដឹកនាំកំពូលនៃប្រទេសអ៊ីរ៉ង់បានចោទប្រកាន់ពួកសត្រូវនៃសាធារណរដ្ឋអ៊ីស្លាមថាបង្កឲ្យមានបាតុកម្មឃោរឃៅប្រឆាំងនឹងរដ្ឋាភិបាលដែលបានចាប់ផ្ដើមការពិចារណាសប្តាហ៍មុនអាយ៉ាតុលឡាអាលីខាមីនីបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយតាមទូតរដ្ឋនឹងត្រូវផ្សាយតាមគេហទំព័រផ្លូវការរបស់លោកថាកាលពីប៉ុន្មានថ្ងៃមុននេះពួកសត្រូវនៃប្រទេសអ៊ីរ៉ង់បានប្រើប្រាស់ឧបករណ៍ផ្សេងៗដោយមានរូបមន្តប្រកាសអាវុធនយោបាយនិងអង្គការស៊ើបការណ៍សម្ងាត់ដើម្បីបង្កើតចលាចលក្នុងសាធារណរដ្ឋអ៊ីស្លាមលោកខាមីនីបានថ្លែងថាលោកនឹងថ្លែងសន្តិកថាទៅកាន់ប្រទេសជាតិអំពីព្រឹត្តិការណ៍កាលពីពេលថ្មីៗនេះនៅពេលវេលាល្អមកដល់ទូតរដ្ឋអ៊ីរ៉ង់បានផ្សាយកាលពីថ្ងៃអង្គារថាមានមនុស្ស9នាក់ទៀតបានស្លាប់កាលពីយប់មិញនៅក្នុងបាតុកម្មប្រឆាំងនឹងរដ្ឋាភិបាលហើយចំនួនមនុស្សស្លាប់បានកើនឡើងដល់ជាង20នាក់ហើយចាប់តាំងពីមានបាតុកម្មប្រឆាំងនឹងស្ថានភាពសេដ្ឋកិច្ចនៅក្នុងប្រទេសអ៊ីរ៉ង់ដែលបានចាប់ផ្ដើមមានកាលពីចុងសប្តាហ៍មុនបើតាមរបាយការណ៍ថាមនុស្ស6នាក់បានស្លាប់នៅឯស្ថានីយ៍ប៉ូលីសមួយកន្លែងនៅក្នុងទីក្រុងកាដារីចាននៅក្នុងការប៉ះទង្គិចគ្នាបានចាប់ផ្ដើមមានឡើងនៅពេលពួកកុបកោព្យាយាមលួចកំភ្លើងពីទីនោះបណ្ដាញផ្សាយព័ត៌មានរបស់រដ្ឋបាននិយាយថានៅក្នុងទីក្រុងណាជាហ្វាបាត់ប៉ូលីសម្នាក់បានបាត់បង់ជីវិតកាលពីថ្ងៃច័ន្ទលោកប្រធានាធិបតីអ៊ីរ៉ង់ហាសានរូហានីបានប្រកាសថាកងកម្លាំងសន្តិសុខនឹងតបតនឹងពួកកបកនឹងពួកអ្នកមិនគោរពច្បាប់លោកបានថ្លែងថារដ្ឋាភិបាលនឹងមិនអន់អោនដល់ពួកជនទាំងឡាយណាដែលធ្វើឲ្យខូចខាតទ្រព្យសម្បត្តិសាធារណៈរំលោភលើរបៀបរៀបរយសាធារណៈនិងបង្កើតឲ្យមានចលាចលក្នុងសង្គមខាងក្រោមនេះគឺជាការវិវត្តថ្មីៗពាក់ព័ន្ធទៅនឹងការតវ៉ានៅក្នុងប្រទេសអ៊ីរ៉ង់មេដឹកនាំកម្ពុជាអ៊ីរ៉ង់បានចោទប្រកាន់ក្រុមអ្នកប្រឆាំងក្នុងប្រទេសថាបានប្រើប្រាស់គ្រប់មធ្យោបាយទាំងអស់តាំងពីថវិកាអាវុធគោលនយោបាយនិងសេវាសន្តិសុខដើម្បីបង្កឲ្យមានភាពចលាចលដែលបានចាប់ផ្ដើមការពីចុងសប្តាហ៍មុនក្រសួងការបរទេសទួគីបានបញ្ជាក់ថាខ្លួនមានការព្រួយបារម្ភអំពីចំនួនអ្នកស្លាប់និងរបួសនៅក្នុងប្រទេសអ៊ីរ៉ង់ហើយខ្លួនសង្ឃឹមថានឹងមិនមានការធ្វើអន្តរាគមន៍ពីបរទេសនោះទេប្រធានាធិបតីអ៊ីរ៉ង់លោកហាសានរូហានីបានប្រឆាំងនឹងប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបន្ទាប់ពីលោកត្រាំបានបង្ហោះសារគាំទ្រជាច្រើនទៅលើបាតុកម្មប្រឆាំងនៅលើប្រព័ន្ធ Twitter ប
ប្រទេសរុស្ស៊ីបានបញ្ជាក់ថាការធ្វើបាតកម្មនៅក្នុងប្រទេសអ៊ីរ៉ង់ទាំងនេះគឺជាកិច្ចការផ្ទៃក្នុងរបស់ប្រទេសអ៊ីរ៉ង់ហើយការជ្រៀតជ្រែកពីខាងក្រៅគឺជាមិនផុតគឺជារឿងដែលមិនគួរមាននោះទេអរលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានី Washington ប្រទេសប៉ាគីស្ថានបានកោះហៅឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកដើម្បីតវ៉ាប្រឆាំងនឹង tweets របស់ប្រធានាធិបតី Donald Trump ដែលចោទប្រកាន់រដ្ឋាភិបាលក្រុងអ៊ីស្លាមាបាទថាផ្ដល់កន្លែងចុកកោនឲ្យពួកភេរវជនដែលប្រយុទ្ធប្រឆាំងនឹងកងកម្លាំងសហរដ្ឋអាមេរិកនៅក្នុងប្រទេសអាហ្វហ្គានីស្ថានដែលនៅជិតខាងប្រទេសប៉ាគីស្ថានអ្នកនាំពាក្យម្នាក់នៃស្ថានទូតសហរដ្ឋអាមេរិកប្រចាំទីក្រុងអ៊ីស្លាមាបាទបាននិយាយថាលោក David Hill បានត្រូវកោះហៅអតីតកាន់ក្រសួងការបរទេសប៉ាគីស្ថានកាលពីយប់ថ្ងៃច័ន្ទដើម្បីពិភាក្សាអំពី tweet របស់ប្រធានាធិបតីត្រឹមនៅថ្ងៃចូលឆ្នាំថ្មីនៅក្នុង tweet ទី1របស់គាត់ក្នុងឆ្នាំ2018ប្រធានាធិបតីត្រឹមបាននិយាយដោយខឹងសម្បាថាសហរដ្ឋអាមេរិកមិនបានពិចារណាឲ្យបានត្រឹមត្រូវដោយបានផ្ដល់ឲ្យប្រទេសប៉ាគីស្ថាននៅចំនួនជាង 33,000 លានដុល្លារក្នុងពេល15ឆ្នាំកន្លងទៅនេះហើយមិនបានទទួលអ្វីក្រៅពីការនិយាយកុហកការបំភាន់ដោយគិតថាពួកមេដឹកនាំយើងជាមនុស្សភ្លីភ្លើប្រធានាធិបតីត្រឹមបាននិយាយនៅទីបញ្ចប់នៃ tweet របស់គាត់ថាពួកប៉ាគីស្ថានបានផ្ដល់កន្លែងចុកកោនសុខសាន្តឲ្យដល់ពួកភេរវជនដែលយើងតាមប្រមាញ់ក្នុងប្រទេសអាហ្វហ្គានីស្ថានដោយមានចំនួនតិចតួចមិនត្រូវធ្វើដូច្នេះទៀតទេប្រទេសកូរ៉េខាងត្បូងបានស្នើឲ្យមានការពិភាក្សាកម្រិតខ្ពស់ជាមួយប្រទេសកូរ៉េខាងជើងពាក់ព័ន្ធនឹងលទ្ធភាពដែលកូរ៉េខាងជើងអាចចូលរួមនៅក្នុងកីឡាអូឡាំពិកអន្តរជាតិរដូវរងាដែលនឹងធ្វើឡើងនៅក្នុងប្រទេសកូរ៉េខាងត្បូងលោកឈូមយ៉ុងគិនរដ្ឋមន្ត្រីក្រសួងបង្រួបបង្រួមកូរ៉េទាំងពីរនៃប្រទេសកូរ៉េខាងត្បូងបាននិយាយនៅថ្ងៃអង្គារនេះថារដ្ឋាភិបាលក្រុងសេអ៊ូលចង់ជួបជាមួយនឹងមន្ត្រីការទូតកូរ៉េខាងជើងនៅក្នុងរយៈពេលមួយសប្តាហ៍ខាងមុខនេះនៅភូមិផ្អាកសង្គ្រាមផានមុនយ៉ុំដែលស្ថិតនៅក្នុងតំបន់គ្មានយោធាដែលបែងចែកប្រទេសកូរ៉េទាំងពីរជំនួបនេះនឹងក្លាយជាជំនួបពិភាក្សាកម្រិតខ្ពស់រវាងរដ្ឋាភិបាលក្រុងសេអ៊ូលនិងរដ្ឋាភិបាលក្រុងព្យុងយ៉ាងតាំងពីខែធ្នូឆ្នាំ2015មកការស្នើឡើងដូច្នេះរបស់កូរ៉េខាងត្បូងបានធ្វើឡើងក្នុងរយៈពេលមួយថ្ងៃក្រោយមកបន្ទាប់ពីមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនបានប្រកាសនៅក្នុងសន្ទរកថាឆ្នាំថ្មីដែលធ្វើឡើងជារៀងរាល់ឆ្នាំរបស់លោកថាលោកកំពុងពិចារណាបញ្ជូនក្រុមកីឡាករទៅចូលរួមនៅក្នុងកីឡាអូឡាំពិកដែលធ្វើឡើងនៅក្នុងទីក្រុងព្យុងឆាងប្រទេសកូរ៉េខាងត្បូងនៅខែក្រោយប្រធានាធិបតីកូរ៉េខាងត្បូងលោកមុនជេអ៊ីនបានស្វាគមន៍ការស្នើឡើងរបស់លោកគីមចុងអ៊ុនក្នុងការជួបពិភាក្សាគ្នានៅថ្ងៃច័ន្ទសប្តាហ៍ក្រោយប៉ុន្តែលោកបានបញ្ជាក់ថាការវិវត្តទៅមុខនៃទំនាក់ទំនងរវាងកូរ៉េទាំងពីរអាចកើតឡើងបានក្នុងករណីណាដែលកូរ៉េខាងជើងលះបង់កម្មវិធីអាវុធនុយក្លេអ៊ែររបស់ខ្លួនតែប៉ុណ្ណោះនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកមានដូចតទៅការបង្ក្រាបខាងនយោបាយនៅកម្ពុជាបង្កភាពល្អកដល់ទំនិញរួចពន្ធទៅកាន់សហភាពអឺរ៉ុបកន្លែងជីណូរីថ្មីនៅខេត្តបាត់ដំបងចាប់ផ្ដើមដំណើរការជំហានដំបូងហើយនៅក្នុងការផ្សាយរបស់ VOA ក្នុងរយៈពេល30នាទីចុងក្រោយមានសេចក្តីរាយការណ៍ពីវិស័យភាពយន្តកម្ពុជាប្រឈមនឹងការបង់ពន្ធជាច្រើនអនឡាញកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA សំឡេងសហរដ្ឋអាមេរិកពីរដ្ឋធានី Washington គណៈដឹកការបង្ក្រាបនយោបាយនៅប្រទេសកម្ពុជាបានឡើងកម្ដៅនិងផាត់ចែងឲ្យរៀបស្មើនៃក្រមជំទាស់និងរបបដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអ្នកវិភាគនិយាយថាអនាគតនៃការអនុគ្រោះផ្នែកពន្ធគយកម្ពុជានៃទំនិញរបស់កម្ពុជាចូលទៅកាន់ទីផ្សារអឺរ៉ុបកំពុងស្ថិតក្នុងភាពស្រពិចស្រពិលលោកអូនឆេងប៉នៅ VA មានសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅរាល់ពេលដែលខ្លួនបញ្ចេញសម្លេងសម្ដែងការមិនពេញចិត្តនឹងអរិយាបទរបស់រដ្ឋាភិបាលកម្ពុជាគណៈប្រតិភូសហភាពអឺរ៉ុបជាច្រើនជាន់ថ្នាក់
តែបង្ហើនៅសម្ដីផ្សារភ្ជាប់ជានិច្ចកាលនៅភាពអនុគ្រោះពន្ធសម្រាប់ទំនិញកម្ពុជារាប់ពាន់លានដុល្លារចូលទៅកាន់ទីផ្សាររបស់ខ្លួននៅការប្រព្រឹត្តអំពើរបស់ទីក្រុងភ្នំពេញថាស្ថិតក្នុងកន្លងប្រជាធិបតេយ្យនិងមានការគោរពសិទ្ធិមនុស្សដែរឬអត់ទោះជាយ៉ាងណាក្តីអ្នកវិភាគបានបញ្ចេញយោបល់ខុសគ្នាចំពោះអនាគតនៃការអនុគ្រោះផ្នែកពន្ធគយសម្រាប់ទំនិញកម្ពុជាចូលទៅកាន់ទីផ្សារអឺរ៉ុបរបបគ្រប់គ្រងប្រទេសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបោះជំហាននយោបាយដ៏ធំកាលពីឆ្នាំ2017កន្លងទៅរហូតឈានទៅដល់ការរំលាយគណបក្សសង្គ្រោះជាតិការចាប់ដៃគូប្រជែងនយោបាយដ៏ស្វិតស្វាញរបស់ខ្លួនដាក់ពន្ធនាគារនឹងការហាម5អ្នកនយោបាយជំទាស់ប្រមាណជាង100នាក់មិនអោយធ្វើនយោបាយរយៈពេល5ឆ្នាំសកម្មភាពបង្ក្រាបយ៉ាងចាស់ដៃបែបនេះកើតមានឡើងនៅចំពេលដែលមានការរឹតត្បិតលើលំហនយោបាយសង្គមស៊ីវិលនិងសារព័ត៌មានមិនចំណុះគណៈបកកណ្ដាលអំណាចបានរុញប្រទេសកម្ពុជាឲ្យចូលទៅក្នុងស្ថានភាពមួយដែលត្រូវប្រឈមមុខដោយផ្ទាល់ជាមួយនឹងប្រទេសគោលដៅទីផ្សាររុញពន្ធធំៗរួមមានសហរដ្ឋអាមេរិកនិងជាពិសេសសហភាពអឺរ៉ុបដែលជាអ្នកផ្ដល់នៃការអនុគ្រោះពន្ធដល់ទំនិញកម្ពុជាក្រោមក្របខ័ណ្ឌពាណិជ្ជកម្មអ្វីក៏បានវាលែងតែអាវុធហៅកាត់ថា EBA គម្រោងក្របខ័ណ្ឌពាណិជ្ជកម្មអ្វីក៏បានវាលែងតែអាវុធហៅកាត់ថា EBA នេះត្រូវបានផ្ដល់ជូនដោយសហភាពអឺរ៉ុបទៅដល់បណ្ដាប្រទេសកំពុងអភិវឌ្ឍនានាទូទាំងពិភពលោកដើម្បីជំរុញនូវភាពប្រកួតប្រជែងក្នុងការនាំចេញដែលក្នុងចំណោមប្រទេសទាំងនោះក៏រួមមានប្រទេសកម្ពុជាផងដែររដ្ឋអំណាចនៃទីក្រុងភ្នំពេញក៏នឹងច្បាស់អំពីសារៈសំខាន់នៃ EBA នេះដែរនៅក្នុងរបាយការណ៍មួយផ្ញើជូនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីដើមខែធ្នូកន្លងទៅលោករដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មប៉ាន់សូរស័កបានរាយរ៉ាប់ជូនបរិសខ្លាំងនៃកម្ពុជាអំពីសារៈសំខាន់នៃការអនុគ្រោះពន្ធចំពោះពាណិជ្ជកម្មនិងដង្ហើមនៃការនាំចេញរបស់សេដ្ឋកិច្ចដ៏រស់រវើករបស់កម្ពុជាពេញមួយឆ្នាំ2016ប្រព័ន្ធអនុគ្រោះពន្ធ EBA បាននាំឲ្យកម្ពុជាចំណេញប្រាក់ពន្ធ676លានដុល្លារអាមេរិកដោយមិនចាំបាច់បង់ជូនសហភាពអឺរ៉ុបឡើយក្នុងការនាំចេញសរុបក្នុងតម្លៃ6កណ្ដោសញ្ញា2000លានដុល្លារទៅកាន់ទីផ្សារដ៏ធំមួយនេះនេះបើយោងតាមលិខិតរបស់លោកប៉ាន់សូរស័កចុះថ្ងៃទី4ខែធ្នូឆ្នាំ2017ដែលបានបែកធ្លាយមកដល់ប្រព័ន្ធផ្សព្វផ្សាយនៅពេលក្រោយមកមិនត្រឹមតែប៉ុណ្ណោះលោកប៉ាន់សូរស័កក៏បានផ្ដល់ជាយោបល់ដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាគួរមានការឡប់ប៊ីបញ្ចុះបញ្ចូលបណ្ដារដ្ឋជាសមាជិកសហភាពអឺរ៉ុបនានាលើយ៉ាងណាកុំឲ្យមានការអាក់ខានដោយប្រការណាមួយក្នុងដំណើរការអនុវត្តកិច្ចព្រមព្រៀងអនុគ្រោះពន្ធទៅកាន់ទីផ្សារប្រទេសអភិវឌ្ឍន៍ទាំង28នេះការបារម្ភនិងការឲ្យយោបល់របស់លោកប៉ាន់សូរស័កមិនមែនជារឿងចៃដន្យនោះទេទាំងសហភាពអឺរ៉ុបនិងទាំងសហរដ្ឋអាមេរិកបានបញ្ចេញសម្ដីធំសម្ដីតូចដាក់កម្ពុជាជុំវិញសំណុំរឿងបង្ក្រាបនយោបាយដ៏ជំពាក់វែកវិនដែលរហូតដល់មានការចោទសហរដ្ឋអាមេរិកថាបានគាំទ្រគម្រោងការផ្លាស់ប្ដូររបបនយោបាយនៅទីក្រុងភ្នំពេញទៀតផងក្រោយពីតុលាការកំពូលសម្រេចរំលាយគណៈបក្សសង្គ្រោះជាតិតាមបណ្ដឹងរបស់រដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសហភាពអឺរ៉ុបបានប្រកាសផ្អាកជំនួយដល់កិច្ចការកំណែទម្រង់ការបោះឆ្នោតខណៈដែលអាមេរិកក៏បានធ្វើដូចគ្នាហើយថែមទាំងបានដាក់ចេញនូវការរឹតបន្តឹងទឹកដីការចូលទៅកាន់សហរដ្ឋអាមេរិកទៅលើអិសរាជននយោបាយនៃគណៈបក្សកាន់អំណាចទៀតផងមិនត្រឹមតែប៉ុណ្ណោះសភាអឺរ៉ុបដែលជាស្ថាប័នមួយផ្សេងទៀតនៃសហភាពអឺរ៉ុបបានដាក់ចេញនូវសេចក្តីសម្រេចមួយប្រាប់ជូនគណៈគ្រប់គ្រងរបស់ប្លុក28ប្រទេសនៅទីក្រុងប្រ៊ុចសែលឲ្យពិនិត្យពិច័យរកមើលនីតិវិធីលើយ៉ាងណាភ្ជួរក្របខ័ណ្ឌអនុគ្រោះពន្ធបណ្ដោះអាសន្នសិនបើសិនជារដ្ឋាភិបាលខ្មែរមិនធូរដៃបែរត្រឡប់ក្រោយបង្អង់ការបង្ក្រាបផ្នែកនយោបាយទេនោះលោក Stephen Hitchens ស្ថាបនិកនៃក្រុមហ៊ុនផ្ដល់ប្រឹក្សាអាជីវកម្ម Mekong Strategic Partnersបាននិយាយថាការដកចេញនូវប្រព័ន្ធអនុគ្រោះពន្ធ EBA មុខជានឹងផ្ដល់នូវភ្ជុះបបោកជាខ្លាំងដល់វិស័យកាត់ដេររបស់កម្ពុជាអ្នកវិភាគផ្នែកពាណិជ្ជកម្មរូបនេះបានប្រាប់ VOA តាមសារអេឡិចត្រូនិកក្នុងនៃដើមទាំងស្រុងយ៉ាងដូចនេះថាការកើនឡើងយ៉ាងគំហុកនៃកម្រិតបន្ទាត់ប្រាក់ឈ្នួលអបបរមាក្នុងរយៈពេលប៉ុន្មានឆ្នាំថ្មីៗនេះបានផ្ដល់ផលប៉ះពាល់រួចទៅហើយដល់ឧស្សាហកម្មវិជ្ជាភ័ណ្ឌនៅប្រទេសកម្ពុជាម្ល៉េះហើយការដកចេញនូវសម្បទាន EBAទំនងជាលំមំគ្រប់គ្រាន់ក្នុងការរុញរងចាក់មួយចំនួនធំទៅដល់ស្ថានភាពដែលត្រូវបិទទ្វារ
តាំងតែពីឆ្នាំ2013នៅពេលដែលការសន្យាដំឡើងប្រាក់ខែរបស់គណៈបក្សសង្គ្រោះជាតិបាននាំសម្លេងគាំទ្រភ្លុកទឹកភ្លុកដីដល់គណៈបក្សជំទាស់មួយនេះពីសំណាក់កម្មករកម្មការនីរោងចក្រកាត់ដេរកាលពីការបោះឆ្នោតរដ្ឋសភាអាណត្តិទី5រដ្ឋាភិបាលគណៈបក្សប្រជាជនកម្ពុជាបានអន្តរាគមជាបន្តបន្ទាប់ក្នុងការចរចាដំឡើងប្រាក់ខែបានអន្តរាគមក្នុងការចរចាដំឡើងប្រាក់ខែជាបន្តបន្ទាប់រហូតដល់កម្រិត170ដុល្លារអាមេរិកក្នុងមួយខែសម្រាប់ឆ្នាំ2018នេះលោកកាំងម៉ូនីកាអគ្គលេខាធិការរងនៃសមាគមរោងចក្រកាត់ដេរកម្ពុជាហៅកាត់តាជីម៉ាក់បាននិយាយថាប្រព័ន្ធអនុគ្រោះពន្ធ EBA មានសារៈសំខាន់ណាស់សម្រាប់ការប្រកួតប្រជែងនៃវិស័យវាយនភ័ណ្ឌរបស់កម្ពុជាត្បិតអីវាបានផ្ដល់នូវការលើកទឹកចិត្តផ្នែកទីផ្សារដល់អ្នកបញ្ជាទិញធំធំឲ្យកម្ពុជាទិញផលិតផលពីរោងចក្រផលិតក្នុងប្រទេសកម្ពុជាតំណាងវិស័យឯកជនរូបនេះបានប្រាប់ VOA តាមសារអេឡិចត្រូនិកក្នុងន័យដើមយ៉ាងដូចនេះថាប្រសិនបើមិនមានប្រព័ន្ធអនុគ្រោះ EBA ទេកម្ពុជានឹងបាត់បង់កម្រិតដ៏ជាក់លាក់មួយនៅភាពប្រកួតប្រជែងរបស់ខ្លួនជ្រៀតចូលទៅកាន់ទីផ្សារនៃសហគមន៍អឺរ៉ុបពីព្រោះថាជាមួយនឹងកាតព្វកិច្ចពន្ធគយដែលត្រូវបង់នោះទំនិញទៅពីកម្ពុជានឹងមានតម្លៃកាន់តែថ្លៃយ៉ាងណាក្តីលោកកាំងម៉ូនីកាក៏បានសរសេរបង្ហាញនូវក្តីសង្ឃឹមយ៉ាងដូចនេះផងដែរថាខ្ញុំនៅតែសង្ឃឹមថាប្រព័ន្ធអនុគ្រោះ EBA នឹងមិនត្រូវបានដកចេញឬផ្ជួសនោះទេសហភាពអឺរ៉ុបជានិច្ចកាលមកទល់នឹងបច្ចុប្បន្នកាលនេះបានលើកតម្កល់ជាធំនៅតម្លៃនៃយុទ្ធសាស្ត្រក្នុងការផ្ដល់នូវការលើកទឹកចិត្តឲ្យមានការដំណើរការសន្សំសន្សំនៃដំណោះស្រាយទៅលើរាល់បញ្ហានានាតាមរយៈកិច្ចសន្ទនានិងការអង្កេតជាជាងបោះជំហានឆៅឆៅទៅដកចោលនៅការអនុគ្រោះពន្ធតែម្ដងម្យ៉ាងផ្សេងទៀតដំណើរទៅកាន់ការផ្ជួសចោលនៅប្រព័ន្ធអនុគ្រោះពន្ធ EBA បីដូចជាការបោះសន្ទូចរំលងភ្នំដោយហេតុថាវាត្រូវការឆ្លងកាត់ការសម្រេចចិត្តជាច្រើនដំណាក់កាលដោយប្រព័ន្ធការិយាធិបតេយ្យជាច្រើនស្រទាប់របស់សហគមន៍អឺរ៉ុបដែលនាំឲ្យអ្នកតាមដានមួយចំនួនមើលឃើញថាហាក់ដូចជាមិនអាចទៅរួចលោកបណ្ឌិត Bradley Jensen Merck អ្នកជំនាញផ្នែកសេដ្ឋកិច្ចនយោបាយនៅសាកលវិទ្យាល័យ Seattle Pacific University បាននិយាយថាសហភាពអឺរ៉ុបខ្លួនឯងក៏កំពុងជួបនឹងភាពស្ពឹកស្រពន់ដល់អូសជើងនឹងបញ្ហាខ្លួនឯងរួមមានដំណើរចាក់ចេញពីសមាហរណកម្មរបស់ចក្រភពអង់គ្លេសនឹងការរីកធំធាត់នៃចលនាអភិរក្សបែបស្ដាំនិយមដែលនាំឲ្យសហភាពអឺរ៉ុបខ្លួនឯងថមថយឥទ្ធិពលកម្លាំងពលំក្នុងការដើរតួនាទីជាតួអង្គសំខាន់មួយលើឆាកអន្តរជាតិលើបញ្ហាផ្សេងផ្សេងដូចយ៉ាងបញ្ហាប្រជាធិបតេយ្យនៅប្រទេសកម្ពុជាជាដើមសាស្ត្រាចារ្យរូបនេះបានប្រាប់ VOA តាមសារអេឡិចត្រូនិកក្នុងនេះដើមយ៉ាងដូចនេះថាខ្ញុំជឿជាក់ថាការដាក់ទណ្ឌកម្មតម្រង់មុខព្រួញទៅចំបុគ្គលដោយយកវិធីសាស្ត្រតាមអ្វីដែលសហរដ្ឋអាមេរិកបានធ្វើវាហាក់ដូចជាទំនងជាកាត់ឡើងជាងហើយក៏នឹងជាវិធីសាស្ត្រដែលមានប្រសិទ្ធភាពជាងវិធានការនានាផ្សេងទៀតផងដែរលោក Bradley Jensen Merck បានបន្ថែមទៀតថាការកាត់ជំនួយក៏នឹងមិនបង្កជាផលរមាស់អីដល់រដ្ឋអំណាចទីក្រុងភ្នំពេញផងដែរព្រោះថារាល់អវត្តមាននៃជំនួយហិរញ្ញប្បទានរបស់សហភាពអឺរ៉ុបសុទ្ធតែអាចត្រូវបានជំនួសប៉ះប៉ូវដោយប្រទេសចិនដែលកាន់តែខ្លាយជាសម្ព័ន្ធមិត្តជិតស្និទ្ធចាក់ទឹកមិនលិចរបស់កម្ពុជានៅក្នុងសន្និបាតកិច្ចការប្រចាំឆ្នាំរបស់ក្រសួងពាណិជ្ជកម្មលោករដ្ឋមន្ត្រីប៉ាន់សូរស័កបាននិយាយថាសម្រាប់ឆ្នាំ2018នេះនឹងមិនមានអ្វីជាការបារម្ភសម្រាប់ការបិទប្រព័ន្ធអនុគ្រោះពន្ធនោះទេត្បិតអីរាល់ការបញ្ជាទិញនានាត្រូវបានធ្វើរួចជាស្រេចដើម្បីកុំម៉ង់ទិញផលិតផលកម្ពុជាចូលទៅកាន់ទីផ្សារអឺរ៉ុបដោយរួចពន្ធពេញមួយឆ្នាំតែម្ដងលោកសេចសុផលអ្នកស្រាវជ្រាវនៅមជ្ឈមណ្ឌលរីតស៊ូមេកានដើម្បីការសិក្សាអាស៊ីប៉ាស៊ីហ្វិកនៅប្រទេសជប៉ុនបាននិយាយថាការវេលានៃការបង្ក្រាបនយោបាយនៅប្រទេសកម្ពុជាមានកម្រិតស៊ីមេទ្រីល្មមសហគមន៍អន្តរជាតិមិនអាចធ្វើអ្វីទាន់ខណៈដែលមានការបោះឆ្នោតរដ្ឋសភានៅឆ្នាំ2018និងរំកិលមកដល់នៅចុងខែកក្កដាខាងមុខលោកបាននិយាយថាទណ្ឌកម្មសេដ្ឋកិច្ចនឹងមិនមានប្រសិទ្ធភាពនោះទេខណៈដែលកម្ពុជានៅមានច្រកដង្ហើមចេញចូលផ្នែកពាណិជ្ជកម្មជាមួយប្រទេសចិនប្រទេសរុស្ស៊ីនិងបណ្ដារដ្ឋជាសមាជិកអាស៊ានដែលនៅក្បែរខាងអ្វីដែលអ្នកប្រកាន់ម្ល៉េះក៏ចង់បានគឺការជំនាញឲ្យមានការនៅក្នុងអំណាចតទៀតបន្ទាប់ពីការបោះឆ្នោតឆ្នាំ2018ក្រោយឆ្នាំ2018ក្រោយការបោះឆ្នោតឆ្នាំ2018គាត់អាចនឹងមានការចរចាហើយដោះសម្បទានស្ថានភាពអាចប្រសើរឡើងវិញ
អ្នកវិភាគរូបនេះបាននិយាយថាការដែលសហភាពអឺរ៉ុបលើកឡើងពីសំណើសុំត្រឹមឲ្យមានការផ្ជួចោលជាបណ្ដោះអាសន្ននៃប្រព័ន្ធអនុគ្រោះពន្ធបង្ហាញថាក្រុមប្រទេសនៅអឺរ៉ុបនៅតែមានសិទ្ធិធិនិយមថានឹងមានដំណោះស្រាយនយោបាយមួយនៅកម្ពុជារវាងភាគីពាក់ព័ន្ធនានា VOA មិនអាចតាក់ទងស្ថានបេសកកម្មសហភាពអឺរ៉ុបប្រចាំនៅកម្ពុជាស្នើសុំសេចក្តីអធិប្បាយបានទេកាលពីសប្តាហ៍កន្លងទៅកម្ពុជាស្ថិតក្នុងចំណោមប្រទេស49ទូទាំងពិភពលោកដែលទទួលបានបុព្វសិទ្ធិនៃការអនុគ្រោះពន្ធ EBA នាំចូលទំនិញទៅកាន់ទីផ្សារអឺរ៉ុបដោយរួចរនាំងពន្ធគយដែលនៅអាស៊ីអាគ្នេយ៍មានតែ4ប្រទេសតែប៉ុណ្ណោះដែលទទួលបានសិទ្ធិពិសេសនេះរួមមានកម្ពុជាខ្លួនឯងឡាវវៀតណាមនិងទីមួយខាងកើតក៏ប៉ុន្តែអ្នកវិភាគក៏បានលើកឡើងផងដែរថាអនាគតយ៉ាងណាយ៉ាងនេះនៃប្រព័ន្ធអនុគ្រោះពន្ធ EBA របស់អឺរ៉ុបសម្រាប់កម្ពុជាវាអាចនឹងស៊ីសងទៅលើសុខភាពនៃទំនាក់ទំនងការបរទេសរវាងភាគីរដ្ឋអំណាចភ្នំពេញនិងនៅប្រ៊ុយសែលលោក Bradley Jensen មកបានសរសេរបន្ថែមក្នុងសារអេឡិចត្រូនិកមកកាន់ VOA ក្នុងន័យដើមយ៉ាងដូចនេះថាខណៈដែលវាមិនទៅចិត្តកម្រិតធ្ងន់ធ្ងរដូចជាការធ្លាក់ចុះនៃទំនាក់ទំនងខ្មែរអាមេរិកយ៉ាងណាក្តីយើងអាចនឹងរំពឹងមើលឃើញថានឹងមានបញ្ហាស្រដៀងគ្នារះឡើងនាំឲ្យស្រអាប់ទំនាក់ទំនងកម្ពុជាជាមួយសហភាពអឺរ៉ុបក្នុងរយៈពេលខ្លីវាពិបាកណាស់សម្រាប់អ្នកវិភាគក្នុងការរំពៃមើលប្រកបដោយសុតិធិនិយមនៃការវិវត្តប្រសើរឡើងនៃទំនាក់ទំនងក្នុងពេលឆាប់ៗនេះស្របពេលដែលមានការបង្ក្រាបនយោបាយកាលពីឆ្នាំកន្លងទៅរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអំពាវនាវឲ្យពលរដ្ឋមានស្មារតីជាតិនិយមប្រឆាំងការលូកដៃពីបរទេសនិងទាមទារឲ្យមន្ត្រីជំនាញការអ្នកតាក់តែងយុទ្ធសាស្ត្រគោលនយោបាយរបស់លោករៀបចំផែនការសេដ្ឋកិច្ចខ្លួនទីពឹងខ្លួននិងធ្វើពិពិធកម្មទីផ្សារនាំចេញក្នុងអ្វីដែលលោកហៅថាដើម្បីធានាឯករាជ្យភាពផ្នែកសេដ្ឋកិច្ចរបស់ប្រទេសរាជការពីរាជធានីភ្នំពេញខ្ញុំអូនឆេងពូ VOA នរីលើផ្លូវដែកចាស់ក្នុងស្រុកសង្កែខេត្តបាត់ដំបងត្រូវបានបិទដំណើរការកាលពីខែតុលាឆ្នាំ2017ដើម្បីឲ្យអាជ្ញាធរជួសជុលផ្លូវដែកប្រើប្រាស់ឡើងវិញអាជ្ញាធរខេត្តបានបង្កើតកន្លែងជីកនរីថ្មីមួយនៅស្រុកបានន់ដោយរំពឹងថានឹងទទួលបានភ្ញៀវទេសចរច្រើននិងមានផលប្រយោជន៍ដល់សហគមន៍នៅទីនោះដោយសារការជីកនរីនេះអាចទាក់ទាញភ្ញៀវទេសចរអន្តរជាតិនឹងអន្តរជាតិជាង20ឆ្នាំមកហើយលោកសុនារុននៃ VOA វិការពីរាជធានីភ្នំពេញដូចតទៅកន្លែងជីនូរីថ្មីនៅក្នុងស្រុកបាណន់ខេត្តបាត់ដំបងដែលមានចម្ងាយពីទីរួមខេត្តប្រមាណ20គីឡូម៉ែត្រត្រូវបានដាក់ឲ្យដំណើរការហើយរហូតមកដល់ពេលនេះក្រោយពីបិទកន្លែងចាស់ក្នុងស្រុកសង្កែដើម្បីជួសជុលផ្លូវដែកប្រើប្រាស់ឡើងវិញអញ្ញាធរស្រុកបានអះអាងថាទីតាំងថ្មីមានសក្តានុពលជាងទីតាំងចាស់ហើយសង្ឃឹមថានឹងអាចទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិច្រើនលោកជុំញោអភិបាលស្រុកបាណន់បានថ្លែងប្រាប់ VOA ថាទីតាំងជីនូរីថ្មីក្នុងស្រុកបាណន់ជាទីតាំងល្អដោយសារអ្នកទេសចរអាចទស្សនាប្រាសាទព្រៃឈើផ្ទាំងថ្មលាអាងភ្នំនិងទេសភាពផ្សេងៗក្រៅពីការជីកំសាន្តលោកបន្តថានេះជាជំហានទី1ហើយនៃការដាក់ដំណើរការផ្លូវនូរីប្រហែល4គីឡូម៉ែត្រហើយអាញាធរដែលបានសហការជាមួយដៃគូវិនិយោគមានគម្រោងធ្វើផ្លូវដែកប្រមាណ24គីឡូម៉ែត្រនៅជុំវិញភ្នំបាណន់ដើម្បីអ្នកទេសចរអាចជិះកំសាន្តបានបាទជំហាននឹងយើងធ្វើឲ្យបានជុំនៅជួរភ្នំបាណន់ដែលយើងរក្សាព្រៃឈើបានជិត800ហិកតានឹងយើងធ្វើតាមផ្លូវនឹងទៅដើម្បីទី1ឲ្យទេសចរបានឃើញពីធម្មជាតិដែលសហគមន៍ព្រៃឈើយើងបានថែសាទី2ចង់ឲ្យភ្ញៀវទេសចរបានកំសាន្តបានល្អអាងជីវដែលគាត់ស្គាល់ទឹកនឹងបានល្អអាងនៅភ្នំសុទ្ធទៅយើងនេះមានល្អអាងមួយទៀតគឺល្អអាងហៅល្អអាងព្រៃឈើនៅជួរភ្នំតំផ្សាយសក់នឹងអភិបាលស្រុករូបនោះបានអះអាងទៀតថាការបើកនូរីនៅស្រុកបាណន់នឹងផ្ដល់ប្រយោជន៍ច្រើនដល់សហគមន៍នៅទីនោះតាមរយៈការប្រកបរបរលក់ដូរផ្សេងៗដល់ភ្ញៀវទេសចរលោកបញ្ជាក់ថាទីតាំងថ្មីមានលក្ខណៈល្អប្រសើរជាងទីតាំងចាស់ខ្ញុំយល់ថាច្រើនជាងពីព្រោះឯនេះសក្តានុពលវាល្អជាងឯនោះជីកទៅតាមឃើញទៅវាស្រែឯនេះយើងមើលទៅតាមព្រៃហើយយើងមានលអាងជាច្រើនធ្វើអាចយើងចង់ចូលលអាងចូលអីហ្នឹងទៅមុខហើយយើងអភិវឌ្ឍលអាងឲ្យទៀតហ្នឹងបាទបើតាមអភិបាលស្រុកមន្ត្រីជំនាញកំពុងតែពិចារណា
អំពីការបែងចែកប្រាក់ចំណូលនៃសេវាទេសចរណូរីនេះក្នុងចំណោមដៃគូវិនិយោគសហគមន៍និងអាជ្ញាធរលោកជំញោមានប្រសាសន៍ថាបច្ចុប្បន្ននេះមាននូរីចំនួន7កំពុងដំណើរការដឹកភ្ញៀវទេសចរហើយនៅដំណាច់ខែមករានេះនឹងរៀបចំឲ្យមាននូរីចំនួន13ទៀតរដ្ឋាភិបាលកម្ពុជាបាននឹងកំពុងជួសជុលផ្លូវដែកប្រវែងប្រហែល386គីឡូម៉ែត្រដែលធ្វើដំណើរពីភ្នំពេញទៅព្រំដែនថៃផ្លូវរថភ្លើងនេះរំពឹងថានឹងដំណើរការឡើងវិញនៅមុនខែកក្កដាឆ្នាំ2018នេះបើយោងតាមប្រធាននាយកដ្ឋានផ្លូវដែកលោកច័ន្ទសំឡេងដោយសារផ្លូវដែកមិនត្រូវបានប្រើប្រាស់ជាច្រើនឆ្នាំមកហើយប្រជាជនមួយចំនួនបានប្រើប្រាស់ផ្លូវដែកទាំងនេះបើកជានូរីដើម្បីដឹកប្រជាជននិងទំនិញក្រៅពីបម្រើជាការជិះកម្សាន្តសម្រាប់ភ្ញៀវទេសចរនៅក្នុងខេត្តបាត់ដំបងក៏ឡងទៅប្រជាពលរដ្ឋមួយចំនួននៅក្នុងខេត្តពោធិ៍សាត់បានប្រើប្រាស់នូរីសម្រាប់ដឹកទំនិញនិងអ្នកដំណើររដ្ឋាភិបាលលើកឡើងថាការបើកនូរីតាមផ្លូវដែកនេះគឺខុសច្បាប់ហើយអាចមានគ្រោះថ្នាក់កើតឡើងជាយថាហេតុជាង20ឆ្នាំមកហើយការបើកនូរីនៅលើផ្លូវដែកចាស់បានផ្ដល់ប្រយោជន៍ដល់ប្រជាពលរដ្ឋនៅតំបន់នោះក្នុងនោះមានការបើកនូរីនិងការលក់ដូរមួយចំនួនដល់ភ្ញៀវទេសចរនៅទីតាំងចាស់ក្នុងឃុំអូដំបងអ្នកជិះនូរីអាចមើលឃើញផ្ទះអ្នកភូមិព្រៃតូចៗនៅតាមផ្លូវនិងវាលស្រែផងដែរនូរីធ្វើពីបន្ទះឈើបន្ទះឫស្សីកង់ដែកសម្រាប់បំពាក់លើផ្លូវដែកពេលធ្វើដំណើរនិងមានម៉ាស៊ីនទាញនូរីមួយអាចរៀបចំអស់ប្រាក់ប្រមាណ300ទៅ500ដុល្លារនេះបើតាមអ្នកបើកនូរីក្រោយពីការបិទនូរីនៅទីតាំងចាស់ប្រជាជនមួយចំនួននៅក្នុងស្រុកសង្កែដែលធ្លាប់ពឹងផ្អែកលើការជិះនូរីទេសចរនេះជាង2ទសវត្សរ៍មកហើយបានបាត់បង់ចំណូលរបស់ពួកគេលោកភីតុំអាយុ52ឆ្នាំដែលបានបើកនូរីប្រហែល20ឆ្នាំមកហើយបានថ្លែងថាលោកនៅបន្តបើកនូរីនៅលើផ្លូវដែកប្រហែល250ម៉ែត្រក្បែរទីតាំងចាស់ដែលបច្ចុប្បន្ននេះមានតែនូរី4ប៉ុណ្ណោះលោកមានប្រសាសន៍ថាចំណូលពីការបើកនូរីនេះបានធ្លាក់ចុះពី40,000រៀលមកត្រឹមតែ20,000រៀលតែប៉ុណ្ណោះលោកបន្តថាលោកមិនអាចទៅបើកនូរីនៅកន្លែងថ្មីនោះទេដោយសារទីតាំងឆ្ងាយពីកន្លែងលោករស់នៅមិនដូចទីតាំងចាស់លោកសនបូរ៉ាអាយុ41ឆ្នាំដែលធ្លាប់បើកនូរីជាង10ឆ្នាំមកហើយមានប្រសាសន៍ដូចគ្នានឹងលោកភីកទុំដែលថាលោកមិនអាចទៅបើកនូរីនៅទីតាំងថ្មីនោះទេដោយសារវាស្ថិតនៅឆ្ងាយពីផ្ទះរបស់លោកលោកបន្តថាលោកបានរត់ម៉ូតូឌុបនាពេលបច្ចុប្បន្ននេះដែលចំណូលទាបជាងលោកបើកនូរីគឺរកបានតែ10,000រៀលទៅ15,000រៀលតែប៉ុណ្ណោះលោកបានឲ្យដឹងទៀតថាទីតាំងបើកនូរីថ្មីមានផ្លូវឡើងចុះដែលលោកបារម្ភអំពីសុវត្ថិភាពផងដែរបាទផងទៅនេះគាត់ទៀតផ្លូវវាចុះឡើងអញ្ចឹងរបស់ហ៊ាននេះវាខ្លាចបាច់ត្រាំងបាច់អីទៅវានេះបងខ្លាចតែទៅបាច់ត្រាំងទៅវាគ្រោះថ្នាក់ខ្លួនទៅខ្ញុំរបស់ហ៊ាននេះគាត់ខ្លាចបុកអញ្ចឹងយើងពួកបាយយើងព្រោះគាត់ត្រូវទៅសងគេបងអភិបាលស្រុកបាណន់លោកជុំញោបានអះអាងថាក្រុមជំនាញបានត្រួតពិនិត្យបញ្ហាទាំងនេះរួចហើយនិងធានាសวัสดิភាពជូនប្រជាពលរដ្ឋលោកច័ន្ទសំឡេងប្រធាននាយកដ្ឋានផ្លូវដែកនៃក្រសួងសាធារណការនិងដឹកជញ្ជូនបានថ្លែងប្រាប់ VOA ថាអាជ្ញាធរមិនអនុញ្ញាតឲ្យនូរីបើកបរនៅលើផ្លូវដែកនោះទេលោកសងតិអ្នកនាំភ្ញៀវជិះនូរីនៅទីតាំងថ្មីក្នុងស្រុកបាណន់មានប្រសាសន៍ថាអ្នកបើកនូរីអាចទទួលបានប្រាក់ខែ900,000រៀលនឹងប្រាក់ថ្ងៃ10,000រៀលលោកបន្តថាបច្ចុប្បន្ននេះមាននូរីចំនួន7ប៉ុណ្ណោះកំពុងដំណើរការហើយមិនសូវជាមានភ្ញៀវបរទេសជិះដូចនៅទីតាំងចាស់នោះទេរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំសុននរិន VOA នៅក្នុងការផ្សាយរបស់ VOA សម្លេងសហរដ្ឋអាមេរិកក្នុងរយៈពេល30នាទីចុងក្រោយពីរាជធានីភ្នំពេញមានសេចក្តីរាយការណ៍ពីវិស័យភាពយន្តកម្ពុជាប្រឈមនឹងការបង់ពន្ធជាច្រើនតទៅនេះលោកឈឹមសមេតនិងលោកភីសុភាដាសូមជូនដើមរឿងព័ត៌មានសំខាន់ៗលើកទី2
ក្រសួងពាណិជ្ជកម្មចិននិយាយថាប្រទេសចិននឹងបន្តអនុវត្តការដាក់ទណ្ឌកម្មរបស់អង្គការសហប្រជាជាតិលើប្រទេសកូរ៉េខាងជើងប្រធានាធិបតីបារាំងនឹងធ្វើទស្សនកិច្ចទៅកាន់ប្រទេសចិននៅសប្តាហ៍ក្រោយប្រជារាស្ត្រជប៉ុនរាប់ពាន់អ្នកថ្វាយប្រពោដល់ប្រជាអធិរាជអាគីតូនៅឆ្នាំថ្មីនៅថ្ងៃអង្គារនេះអ៊ីស្រាអែលពន្យាពេលឃុំខ្លួនដោយគ្មានសវនាការសម្រាប់សមាជិកសភាប៉ាឡេស្ទីនមួយរូបតទៅនេះលោកឈឹមសមេតនិងលោកភីសភាដាសូមជូនព័ត៌មានពិស្ដារលើកទី2សូមជើញបាទអគុណក្រសួងពាណិជ្ជកម្មចិនបាននិយាយនៅថ្ងៃអង្គារនេះថាប្រទេសចិននឹងបន្តអនុវត្តដោយពេញលេញដោយត្រឹមត្រូវនៅដោយមើងម៉ាត់នៅការដាក់ទណ្ឌកម្មរបស់អង្គការសហប្រជាជាតិឬប្រទេសកូរ៉េខាងជើងតាមរយៈច្បាប់នៃប្រទេសចិនក្រសួងនេះបាននិយាយប្រាប់ទីភ្នាក់ងារព័ត៌មាន Reuters នៅក្នុងសេចក្តីថ្លែងការណ៍មួយតាម Facts ថាការដាក់ទណ្ឌកម្មរបស់អង្គការសហប្រជាជាតិកាលពីពេលថ្មីថ្មីបំផុតកម្រិតការដឹកជញ្ជូនផលិតផលប្រេងចម្រាញ់ទៅកាន់ប្រទេសកូរ៉េខាងជើងមិនឲ្យច្រើនជាង500,000ធុងក្នុងមួយឆ្នាំទេដោយចាប់ផ្ដើមពីថ្ងៃទី1ខែមករាឆ្នាំ2018ទៅប្រធាននាយកបដិបារាំងលោក Emmanuel Macron នឹងធ្វើទស្សនកិច្ចរយៈពេល3ថ្ងៃទៅកាន់ប្រទេសចិនដែលនឹងចាប់ផ្ដើមនៅថ្ងៃទី8ខែមករាខាងមុខនេះនេះបើតាមការបញ្ជាក់របស់ក្រសួងការបរទេសចិននៅថ្ងៃអង្គារនេះបន្ទាប់ពីលោក Macron បានប្រកាសអំពីភាពចាំបាច់ក្នុងការធ្វើឲ្យទ្វីបអឺរ៉ុបកាន់តែខ្លាំងក្លាជាងមុនដើម្បីប្រឈមជាមួយនឹងចិនដំណើរទស្សនកិច្ចលើកនេះនឹងក្លាយជាដំណើរទស្សនកិច្ចផ្លូវរដ្ឋលើកដំបូងបង្អស់របស់លោក Macron ទៅកាន់ប្រទេសចិននិងក៏ជាដំណើរទស្សនកិច្ចលើកដំបូងដែលធ្វើឡើងដោយមេដឹកនាំប្រទេសជាសមាជិកមួយនៃសហភាពអឺរ៉ុបទៅកាន់ប្រទេសចិនផងដែរតាំងពីការធ្វើសមាជិកលើកទី19របស់គណៈបកកុម្មុយនីសចិនកាលពីខែតុលាមកដំណឹងអំពីដំណើរទស្សនកិច្ចនេះបានកើតឡើងបន្ទាប់ពីលោក Macron បានអំពាវនាវនៅក្នុងអំឡុងពេលថ្លែងសន្ទរកថាឆ្នាំថ្មីតាមកញ្ចក់ទូរទស្សន៍កាលពីថ្ងៃអាទិត្យកន្លងទៅនេះឲ្យប្រទេសបារាំងនិងបណ្ដាប្រទេសទាំងអស់នៅទ្វីបអឺរ៉ុបវិលទៅរកភាពចម្រុងចម្រើនរបស់ខ្លួនឡើងវិញកាលពីអតីតកាលលោក Macron បាននិយាយយ៉ាងដូចនេះថាខ្ញុំជឿជាក់យ៉ាងមុតមាំថាអឺរ៉ុបអាចក្លាយជាមហាអំណាចសេដ្ឋកិច្ចសង្គមដែលផ្ដោតលើបរិស្ថានមួយដែលអាចប្រឈមជាមួយនឹងចិននិងសហរដ្ឋអាមេរិកបានក្នុងនាមជាមេដឹកនាំនៃសមាជិកអចិន្ត្រៃយ៍របស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិលោក Macron និងលោក Xi Jinping ត្រូវគេរំពឹងថានឹងពិភាក្សាអំពីវិបត្តិប្រទេសសេរីនិងកម្ពុជានុយក្លេអ៊ែររបស់កូរ៉េខាងជើងមេដឹកនាំទាំងពីរធ្លាប់បានជួបគ្នាម្ដងរួចមកហើយនៅឯកិច្ចប្រជុំ G20 ក្នុងទីក្រុង Hamburg ប្រទេសអាល្លឺម៉ង់កាលពីខែកក្កដាឆ្នាំមុននៅថ្ងៃអង្គារនេះប្រជារាស្ត្រជប៉ុនរាប់ពាន់នាក់បានថ្វាយប្រពោឆ្នាំថ្មីដល់ប្រជាអធិរាជអាគីតូនៃប្រទេសជប៉ុននៅក្នុងបរិវេណព្រះរាជវាំងព្រះអធិរាជប្រជាអធិរាជអាគីតូប្រជុំ84ព្រះវស្សាដែលបានដាក់រាជថ្វាយព្រះរាជបុត្រាព្រះអង្គនៅឆ្នាំក្រោយបានថ្លែងសន្ទរកថាផ្ដល់ពោឆ្នាំថ្មីដល់ប្រជារាស្ត្រជប៉ុននៅក្នុងព្រះរាជសន្ទរកថាប្រចាំឆ្នាំរបស់ព្រះអង្គដោយមានព្រះមហាអធិរាជនីមីឈីកូឈរនៅជិតព្រះអង្គព្រះអង្គម្ចាស់រាជទយាទណារូហ៊ីតូនិងព្រះមហាក្សត្ររបស់ព្រះអង្គក៏ឈរនៅជិតព្រះចៅអធិរាជផងដែរការចេញបង្ហាញព្រះអង្គនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីជាឱកាសមួយដែលមិនសូវមានសម្រាប់សាធារណជនជប៉ុនក្នុងការថ្វាយប្រពោដល់ប្រជាអធិរាជនៅក្នុងបរិវេណព្រះបរមរាជវាំងហើយព្រឹត្តិការណ៍នៅក្នុងឆ្នាំនេះគេត្រូវរំពឹងថាមានមនុស្សជាច្រើនចូលរួមក្រៅពីផ្លាយពីធម្មតាដោយសារព្រះអង្គនឹងចូលនិវត្តដោយសារព្រះអង្គមានប្រជញ្ញច្រើនហើយដោយសារមានព្រះរាជសុខភាពមិនល្អផងដែរអ៊ីស្រាអែលបានពន្យាពេលឃុំខ្លួនដោយមានការបើកសវនាការចំពោះអ្នកនយោបាយប៉ាឡេស្ទីនល្បីឈ្មោះមួយរូបរយៈពេល6ខែបន្ថែមទៀតនេះបើតាមការបញ្ជាក់របស់ពួកយោធាអ៊ីស្រាអែលនៅថ្ងៃអង្គារនេះដែលករណីនេះមានន័យថាអ្នកនយោបាយរូបនោះនឹងត្រូវជាប់ក្នុងពន្ធនាគារយ៉ាងតិចមួយឆ្នាំទៀត
លោកស្រីខាលីដាចារ៉ាត្រូវបានចាប់ខ្លួនកាលពីថ្ងៃទី2ខែកក្កដាឆ្នាំមុនដោយសារតែលោកស្រីជាសមាជិកជាន់ខ្ពស់មួយរូបនៃអង្គការនយោបាយរណសេរ្យប្រជាជនដើម្បីរំដោះប៉ាឡេស្ទីនដែលជាចលនាមួយត្រូវបានអ៊ីស្រាអែលសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបចាត់ទុកថាជាអង្គការភេរវកម្មព័ត៌មានលម្អិតអំពីការចាប់ប្រកាន់លើលោកស្រីគឺមិនមាននរណាដឹងនោះទេដែលនេះជាទម្លាប់ទៅហើយជាមួយនឹងបទបញ្ជាឃុំខ្លួនដោយគ្មានសវនាការរបស់អ៊ីស្រាអែលដែលបទបញ្ជានេះអនុញ្ញាតឲ្យអ៊ីស្រាអែលមានសិទ្ធិឃុំខ្លួនជនជាប់ចោតដោយមិនមានការបើកសវនាការសម្រាប់រយៈពេល6ខែម្ដងរដ្ឋាភិបាលអ៊ីស្រាអែលបានបញ្ជាក់ថាការឃុំខ្លួនដោយគ្មានសវនាការនេះមានគោលបំណងអនុញ្ញាតឲ្យអាជ្ញាធរឃុំខ្លួនជនសង្ស័យពេលដែលខ្លួនកំពុងបន្តប្រមូលភស្តុតាងប៉ុន្តែប្រព័ន្ធបែបនេះបានរងការរិះគន់ពីសំណាក់ប្រជាពលរដ្ឋប៉ាឡេស្ទីនអង្គការសិទ្ធិមនុស្សនិងសមាជិកនានានៃសហគមន៍អន្តរជាតិអង្គការសិទ្ធិមនុស្សអេដដាមៀបានបញ្ជាក់ថានាពេលបច្ចុប្បន្ននេះមានជនជាតិប៉ាឡេស្ទីនប្រហែល 6,150 នាក់កំពុងជាប់ឃុំនៅក្នុងពន្ធនាគាររបស់អ៊ីស្រាអែលដែលក្នុងនោះប្រហែលជា450នាក់ត្រូវបានអ៊ីស្រាអែលឃុំខ្លួនដោយគ្មានសវនាការកងយោធានៃប្រទេសនីជេរីយ៉ាក្នុងទ្វីបអាហ្វ្រិកបាននិយាយថាមនុស្សជាង700នាក់ដែលបានត្រូវចាប់ពង្រត់ដោយពួកជនសកម្មប្រយុទ្ធអ៊ីស្លាមនិយមបូកូហារ៉ាមបានរត់គេចខ្លួនពីការចាប់ខ្លួននៅក្នុងផ្នែកអេសាននៃប្រទេសនេះលោកវរៈស្នេហ៍អៃស៊ីម៉ូធីអាន់ទីហ្កាអ្នកនាំពាក្យនៃកងទ័ពនៃប្រទេសនីជេរីយ៉ាបាននិយាយថាពួកជនដែលត្រូវចាប់ពង្រត់ក៏ប៉ុន្តែបានគេចរួចខ្លួនបានទទួលកន្លែងជ្រកកោននិងស្នាក់អាស្រ័យនៅក្នុងកន្លែងរបស់កងយោធានៅក្នុងទីក្រុងម៉ុងគូណូនៅផ្នែកអេសាននៃប្រទេសនៅក្នុងរដ្ឋបូណូលោកអង់ទីកាមិនបានប្រាប់ឲ្យដឹងអំពីពេលវេលាដែលពួកជនត្រូវចាប់ពង្រត់ទាំងនេះបានរត់គេចខ្លួនរួចឬអំពីថាតើពួកគេត្រូវតែបានទទួលទីជ្រកកោនដោយកងយោធាតទៅទៀតឬបែបណាឡើយគ្មានការបញ្ជាក់ជាឯករាជ្យអំពីការអះអាងនេះរបស់ក្រមយោធានៃប្រទេសនីជេរីយ៉ាទីនៅក្នុងសេចក្តីថ្លែងការណ៍មួយលោកអង់ទីកាបាននិយាយថាពួកជនដែលចាប់ពង្រត់ដែលមានរួមមកចូលពួកបរិសុទ្ធស្ត្រីនិងពួកកុមារដែលភៀសច្រើនបានត្រូវបង្ខិតបង្ខំឲ្យធ្វើការនៅក្នុងស្រែចម្ការដោយពួកបះបោបានបង្ខំឲ្យធ្វើនៅលើកោះទាំងឡាយនៅក្នុងបឹងឆាតលោកបាននិយាយថាកងយោធាកំពុងតាមឃ្លាំមើលពួកត្រូវចាប់ពង្រត់ដែលបានរត់គេចខ្លួនរួចដើម្បីធ្វើឲ្យប្រកាសប្រជាថាពួកជនសកម្មប្រយុទ្ធមិនបានដាក់ខ្លួនក្នុងចំណោមពួកជនទាំងនេះទេមនុស្ស2នាក់បានស្លាប់និងមនុស្សរាប់ពាន់នាក់ទៀតបានចម្លៀសចេញពីផ្ទះសម្បែងដោយសារតែខ្យល់ព្យុះត្រូពិចមួយបានបោកបក់ចំភាគកណ្ដាលប្រទេសហ្វីលីពីននៅថ្ងៃអង្គារនេះបន្ទាប់ពីមានខ្យល់ព្យុះដ៏ប្រឡាយបានកើតឡើងកាលពីពេលថ្មីៗនេះករណីមនុស្សស្លាប់ដោយសារខ្យល់ព្យុះនេះគឺបានកើតឡើងនៅលើកោះសេប៊ូដែលនៅទីនោះស្ត្រីចំណាស់ម្នាក់បានស្លាប់នៅក្នុងហេតុការណ៍បាក់ដីចំណែកឯបុរសម្នាក់បានស្លាប់ដោយសារការដួលបោកក្បាលលើឥដ្ឋពេលដែលចរន្តអគ្គិសនីត្រូវបានកាត់ផ្ដាច់ដោយសារខ្យល់ព្យុះនេះមនុស្សប្រហែល 4,000 នាក់នៅទូទាំងតំបន់ភាគកណ្ដាលប្រទេសហ្វីលីពីនបានជម្លៀសចេញទៅកាន់កន្លែងសុវត្ថិភាពដើម្បីគេចចេញពីខ្យល់ព្យុះនេះនេះបើតាមការបញ្ជាក់របស់ទីភ្នាក់ងារគ្រោះមហន្តរាយជាតិនៅក្នុងទីក្រុងម៉ានីលទីភ្នាក់ងារអាកាសធាតុរបស់ប្រទេសហ្វីលីពីនបានព្រមានថាខ្យល់ព្យុះនេះនឹងបោកបក់ទៅកាន់កោះទេសចរផាឡាវ៉ាននៅភាគខាងលិចប្រទេសនៅយប់ថ្ងៃអង្គារនេះដោយមានល្បឿន65គីឡូម៉ែត្រក្នុងមួយម៉ោងទន្ទឹមនឹងការពង្រឹងវិស័យពន្ធដារនៅកម្ពុជាផលិតកម្មភាពយន្តក៏ស្ថិតនៅក្នុងបញ្ជីនៃអ្នកជាប់កាតព្វកិច្ចពន្ធផងដែរមានផលិតករជាច្រើនបានបង្ហាញពីការព្រួយបារម្ភថាការអនុវត្តវិធានការនានាពេលបច្ចុប្បន្នអាចប៉ះពាល់ដល់ការរីកចម្រើននៃវិស័យភាពយន្តហើយអាចធ្វើឲ្យការផលិតភាពយន្តបាត់បង់កញ្ញានៅពៅលក្ខណារាជការពីរាជធានីភ្នំពេញដូចតទៅខណៈពេលដែលរឿងមុនដំបងខ្មែរក្រហមសម្រាប់ប៉ាខ្ញុំបានក្លាយជាចំណាប់អារម្មណ៍របស់សាធារណជនខ្មែរក្នុងឆ្នាំ2017ហើយបានធ្វើឲ្យវិស័យភាពយន្តរបស់កម្ពុជាកំពុងលេចធ្លោលើឆាកអន្តរជាតិមានផលិតករភាពយន្តជាច្រើនកំពុងបង្ហាញការព្រួយបារម្ភអំពីការអនុវត្តកាតព្វកិច្ចពន្ធក្នុងវិស័យនេះការនេះធ្វើឲ្យគេមើលឃើញថាវិស័យភាពយន្តអាចនឹងដើរថយក្រោយនិងឈានដល់ការបាត់បង់កាលពីខែតុលាកន្លងទៅក្រសួងវប្បធម៌បានកោះហៅផលិតករភាពយន្តនិងអ្នកពាក់ព័ន្ធនានាឲ្យចូលរួមកិច្ចប្រជុំមួយដើម្បីពិភាក្សាអំពីគម្រោងអនុវត្តកាតព្វកិច្ចពន្ធនៅក្នុងវិស័យភាពយន្តកម្ពុជា
ការរត់បន្តឹងពន្ធលើវិស័យខ្សែភាពយន្តកាត់ឡើងស្របពេលដែលអគ្គនាយកដ្ឋានពន្ធដារកម្ពុជាកំពុងជំរុញឲ្យមានការផ្លាស់ប្តូរកាន់តែខ្លាំងឡើងលើប្រព័ន្ធពន្ធដាររបស់កម្ពុជាដែលមានលក្ខណៈស្មុគស្មាញឲ្យក្លាយទៅជាចំណូលមូលដ្ឋានដោយចីរភាពមួយរបស់រដ្ឋាភិបាលក៏ប៉ុន្តែលោកឆៃបូរ៉ាប្រធានសមាគមភាពយន្តកម្ពុជាបានលើកឡើងថាការប្រមូលពន្ធពីឧស្សាហកម្មភាពយន្តមិនគួរត្រូវបានអនុវត្តនេះពេលនេះនោះទេដោយលើកឡើងពីភាពវ័យក្មេងរបស់វិស័យនេះនៅក្នុងកម្ពុជាលោកបានមានប្រសាសន៍ថាប្រសិនបើរដ្ឋាភិបាលកម្រិតរដ្ឋក្រមមួយថាត្រូវតែបង់ពន្ធនោះហានិភ័យក្នុងវិស័យភាពយន្តប្រកាសជាមានហើយខ្ញុំគិតថាប្រហែលជាមានផលិតកម្មមិនតិចជាង 80% ទេនឹងត្រូវបាត់ទ្វារពីព្រោះវាជាបន្ទុកធ្ងន់ហើយសិល្បករទាំងអស់នឹងបាត់បង់ការងារធ្វើក្រុមបច្ចេកទេសក្នុងវិស័យភាពយន្តទាំងអស់នឹងមិនមានមុខនៅក្នុងឧស្សាហកម្មភាពយន្តនឹងតទៅទៀតទេអញ្ចឹងយើងប្រហែលជាត្រូវដើរត្រឡប់ទៅឆ្នាំ2000វិញហើយវិស័យខ្សែភាពយន្តរបស់កម្ពុជាបានស្ទុះងើបឡើងវិញបានមួយរយៈកាលពីអំឡុងដើមឆ្នាំ2000បញ្ហាតានតឹងជាមួយប្រទេសថៃបានជំរុញឲ្យមានការហាមឃាត់ការចាក់ផ្សាយភាពយន្តថៃនិងការបើករោងកុនចាស់ចាស់ឡើងវិញបានធ្វើឲ្យមានការផលិតភាពយន្តខ្មែរកើនឡើងក៏ប៉ុន្តែសន្ទុះនេះបានសាបរលាបទៅវិញភ្លាមៗដោយសារតែមានការគ្រប់គ្រងតិចតួចនិងមូលហេតុផ្សេងៗទៀតដែលធ្វើឲ្យការចាប់អារម្មណ៍លើការផលិតខ្សែភាពយន្តខ្មែរបានធ្លាក់ចុះអស់រយៈពេលប្រមាណ5ឆ្នាំនៃការស្ទុះងើបឡើងវិញលើកទី2នៃវិស័យខ្សែភាពយន្តខ្មែរនាសតវត្សរ៍ទី21ផលិតករខ្សែភាពយន្តត្រូវបានណែនាំអំពីកាតព្វកិច្ចពន្ធមួយចំនួនដែលពួកគេត្រូវបង់រាប់ចាប់តាំងពីដំណាក់កាលមុនការផលិតរហូតដល់ការដាក់បញ្ចាំងខ្សែភាពយន្តមានប្រភេទពន្ធមួយចំនួនដែលត្រូវបង់ជារៀងរាល់ខែបង់ជាប្រចាំឆ្នាំនិងបង់ពន្ធតាមចំនួនភាពយន្តដែលត្រូវបានផលិតផលិតករខ្សែភាពយន្តក៏ត្រូវបង់ពន្ធទៅលើការជួលសម្ភារៈការជួលទីតាំងថតពន្ធលើចំណូលដែលទទួលបានពីការចាក់បញ្ចាំងខ្សែភាពយន្តពន្ធអាករលើតម្លៃបន្ថែមប្រចាំឆ្នាំនិងពន្ធកាត់ទុកលើចំណូលជាដើមលោកឆៃបូរ៉ាក៏ជាអ្នកដឹកនាំរឿងដ៏ល្បីម្នាក់ក្នុងវិស័យភាពយន្តកម្ពុជាផងដែរលោកបានដឹកនាំរឿង 3.5 ដែលឆ្លុះបញ្ចាំងពីតថភាពនៃការជួញដូរប្រមចារីនិងជាអ្នកដឹកនាំរឿងឃ្លាតទៅសែនឆ្ងាយដែលជាសាច់រឿងនៃដំណើរជីវិតរបស់ស្ត្រីជាម្ដាយម្នាក់តស៊ូដើម្បីឲ្យក្រុមគ្រួសារបានរួចរៀនមានជីវិតពីរបបប្រល័យពូជសាសន៍ខ្មែរក្រហមលោកជឿថាវិស័យភាពយន្តដែលមានគុណភាពល្អមានតួនាទីសំខាន់មួយនៅក្នុងសង្គមលោកបានមានប្រសាសន៍បន្ថែមទៀតថាអញ្ចឹងវិស័យភាពយន្តយើងគិតថាវាជាមេធាងមួយនៃវប្បធម៌ប៉ុន្តែវាជាវិស័យមួយដែលមានឥទ្ធិពលនៅក្នុងសង្គមមនុស្សទូទៅយើងមិនមែននិយាយតែសង្គមខ្មែរទេមានឥទ្ធិពលខ្លាំងណាស់ឥទ្ធិពលក្នុងការផ្សព្វផ្សាយវប្បធម៌ឥទ្ធិពលក្នុងការផ្សព្វផ្សាយអក្សរសាស្ត្រជាតិឥទ្ធិពលក្នុងការផ្សព្វផ្សាយសារអប់រំដតីទៀតអញ្ចឹងវាមានសារៈសំខាន់ប្រទេសផ្សេងៗគេយកចិត្តទុកដាក់ទៅលើវិស័យវប្បធម៌ជាពិសេសវិស័យភាពយន្តនៅក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះខ្សែភាពយន្តរបស់កម្ពុជាបានទាក់ទាញការចាប់អារម្មណ៍គួរឲ្យកត់សម្គាល់លើឆាកអន្តរជាតិខ្សែភាពយន្តរបស់ផលិតករ David Chu ដែលមានចំណងជើងថាកោះពេជ្រត្រូវបានដាក់បញ្ចាំងនៅក្នុងមហោស្រពភាពយន្តកានរបស់បារាំងនិងខ្សែភាពយន្តរបស់ផលិតកររដ្ឋីប៉ាន់ដែលមានចំណងជើងថាកង្វះរូបភាពត្រូវបានឧទ្ទេសនាមសម្រាប់ពានរង្វាន់អូស្ការរបស់អាមេរិកជោគជ័យរបស់ផលិតករទាំងពីរអ្នកនេះបានជំរុញលើកទឹកចិត្តឲ្យមានផលិតករចំនួនថ្មីមួយចំនួនហើយគុណភាពនៃការផលិតខ្សែភាពយន្តរបស់ពួកគេក៏កាន់តែមានភាពប្រសើរឡើងទោះជាយ៉ាងណាក្តីការចែកចាយខ្សែភាពយន្តផលិតឡើងដោយផលិតករខ្មែរដែលស្ថិតនៅក្នុងនិយាមអន្តរជាតិនៅតែមានកម្រិតតិចតួចនៅឡើយជាទូទៅផលិតករភាពយន្តខ្មែរបញ្ចាំងរឿងរបស់ខ្លួននៅតាមរោងកុនមួយចំនួនតូចតែប៉ុណ្ណោះនៅក្នុងប្រទេសជាមធ្យមរឿងនីមួយៗត្រូវបានដាក់បញ្ចាំងប្រហែលចំនួន26ដងក្នុងរយៈពេលតែ2សប្តាហ៍តែប៉ុណ្ណោះផលិតករនិងអ្នកចែកចាយភាពយន្តជាច្រើនបានប្រាប់ VOA ថារោងភាពយន្តបានយកចំណូល 55% ពីការលក់សម្បត្តិចូលទស្សនាខ្សែភាពយន្តការរំលោភលើកម្មសិទ្ធិបញ្ញាបានបង្កជាការខាត់បងដល់ការលក់ភាពយន្តតាមប្រព័ន្ធអ៊ីនធឺណិតផលិតករជាច្រើនបដិសេធមិនលក់ខ្សែភាពយន្តរបស់ខ្លួនលើប្រព័ន្ធអ៊ីនធឺណិតឡើយរីឯផលិតករផ្សេងទៀតបានព្យាយាមប្រើប្រាស់គ្រប់លទ្ធភាពដើម្បីទទួលបានចំណូលពីភាពយន្តរបស់ខ្លួនមុននឹងប្រថុយដាក់ឲ្យអ្នកប្រើប្រាស់នៅលើអ៊ីនធឺណិតអាចចូលទស្សនាបានត្បិតអីការនេះងាយនឹងនាំឲ្យមានការទាញយកដោយខុសច្បាប់ពីសំណាក់អ្នកប្រើប្រាស់អ៊ីនធឺណិត
មែនតែនទៅការផលិតខ្សែភាពយន្តខ្នាតធំនៅកម្ពុជាមិនមែនជាអាជីវកម្មដែលទទួលបានប្រាក់ចំណូលខ្ពស់នោះទេហើយមិនមែនរាល់ខ្សែភាពយន្តដែលត្រូវបានផលិតឡើងដោយផលិតករខ្មែរសុទ្ធតែទទួលបានប្រាក់ចំណេញនោះទេជាក់ស្ដែងផលិតករខ្មែរជាច្រើនផលិតរឿងគ្រាន់តែដើម្បីឲ្យសាធារណជនស្គាល់ស្នាដៃរបស់ខ្លួនសិនតែប៉ុណ្ណោះប្រាក់ឈ្នួលទាបនិងទីផ្សារការងារដ៏ចង្អៀតបានជំរុញឲ្យក្រុមការងារផលិតដែលគិតប្រាក់កម្រៃតាមគម្រោងដែលជារឿយៗក្នុងមួយឆ្នាំមាន1ទៅ2រឿងត្រូវពឹងផ្អែកលើការងារមួយផ្សេងទៀតដើម្បីរកប្រាក់ចំណូលផ្គត់ផ្គង់ប្រចាំថ្ងៃលោកហុយយ៉ាលេងជាផលិតករមួយរូបដែលបានឆ្លងកាត់ការផលិតភាពយន្តទាំងនៅក្នុងអំឡុងដើមឆ្នាំ2000និងនាពេលបច្ចុប្បន្នបើទោះបីជាលោកមើលឃើញការរីកចម្រើននៃឧស្សាហកម្មភាពយន្តលើកនេះមានវិសាលភាពធំជាងមុនក្តីក៏លោកមានការព្រួយបារម្ភអំពីការអនុវត្តវិធានការការយកពន្ធនេះផងដែរខណៈដែលតាមការប៉ាន់ប្រមាណរបស់លោកផលិតករភាពយន្តជាច្រើននៅតែមិនទាន់បានទាញផលចំណេញសេដ្ឋកិច្ចពីវិស័យនេះនៅឡើយទេលោកយ៉ាលេងនិយាយថាអញ្ចឹងទ្រាំនឹងរងកុនលក្ខណៈអន្តរជាតិកើតឡើងវិញផលិតករងើបមកផលិតឡើងវិញហើយទៅមិនបានប្រហែលឆ្នាំទេអញ្ចឹងយើងមើលឃើញជាក់ស្ដែងថាអត់ទាន់រឹងដៃរឹងជើងនឹងទទួលបានចំណូលចំណេញទេវណ្ណកម្មចុងក្រោយបង្អស់របស់លោកគឺរឿងវិកលចរិតដែលជាខ្សែភាពយន្តបែបរន្ធត់បានរកចំណូលត្រឹមតែរួចដើមតែប៉ុណ្ណោះដោយសារប្រជាជនកម្ពុជាមានការចូលចិត្តលើភាពយន្ត Hollywood ជាងផលិតករវ័យ38ឆ្នាំរូបនេះបានបន្ថែមទៀតថាបើទោះបីជាមានបញ្ហាប្រឈមថ្មីៗចេះតែកើតឡើងចំពោះឧស្សាហកម្មភាពយន្តយ៉ាងណាក្ដីរូបលោកនឹងបន្តប្រឡូកក្នុងការងារជាទីស្រឡាញ់មួយនេះរហូតដល់អស់លទ្ធភាពលោកមានក្តីសង្ឃឹមសម្រាប់រឿងថ្មប់ថ្មីចុងក្រោយបំផុតរបស់លោកថាអញ្ចឹងបើសិនជាចេញទៅប្រជាជនគ្រប់គ្រងច្រើនយើងទទួលបានចំណូលថ្លៃដើមនិងចំណេញតិចតួចយើងប្រកាសជាទៅមុខទៀតតែបើសិនជាយើងខាតធនអត់អាចទៅមុខរួចអានឹងក៏មិនដឹងធ្វើម៉េចដែរនឹងបានន័យថាយើងដួលមែនតើលោកបូរ៉ាបាននិយាយថាបញ្ហាមួយទៀតនៅក្នុងការអនុវត្តកតបកិច្ចពុនគឺកើតឡើងចំពោះការយកពុនចំនួន 10% ទៅលើអ្នកដឹកនាំអ្នកសម្ដែងអ្នកនិពន្ធក្រុមការងារផលិតជាដើមវាមានការលំបាកពីព្រោះពួកគេទទួលបានប្រាក់កម្រៃតាមរយៈគម្រោងភាពយន្តនីមួយៗតែប៉ុណ្ណោះមិនមែនទទួលចំណូលជារៀងរាល់ខែឡើយហើយពេលខ្លះគាត់ទទួលបានគម្រោងតែមួយឬពីរប៉ុណ្ណោះក្នុងមួយឆ្នាំពួកគេមិនយល់ថាហេតុអ្វីពួកគេចាំបាច់ត្រូវបង់ពន្ធឡើយដូច្នេះពន្ធនោះនឹងធ្លាក់ជាបន្ទុកបន្ថែមទៀតទៅលើផលិតករលោកបូរ៉ាដែលទើបតែជាប់ជាប្រធានសមាគមភាពយន្តសម្រាប់អាណត្តិ3នាពេលថ្មីៗនេះបាននិយាយថាលោកកំពុងប្រឹងប្រែងជំរុញឲ្យមានការពន្យារការយកពន្ធរយៈពេល10ឆ្នាំសម្រាប់វិស័យភាពយន្តទាំងមូលលោកបានលើកឡើងថាការពន្យាពេលយកពន្ធគឺជាយុទ្ធសាស្ត្រមួយមានប្រសិទ្ធភាពដើម្បីទប់ពេលឲ្យវិស័យណាមួយអាចរីកចម្រើនបានគ្រប់គ្រាន់លោកប៉ុកបុរៈប្រធាននាយកដ្ឋានសិល្បៈភាពយន្តនិងផ្សព្វផ្សាយវប្បធម៌និយាយថាសំណើពន្យាពេលការយកពន្ធនោះត្រូវបានបញ្ជូនទៅថ្នាក់ដឹកនាំកម្ពុជាហើយប៉ុន្តែរហូតមកដល់ត្រឹមខែធ្នូឆ្នាំ2017នេះលោកមិនទាន់បានទទួលសេចក្តីសម្រេចចុងក្រោយយ៉ាងណានៅឡើយនោះទេលោកបុរៈបានឲ្យដឹងថាមូលហេតុមួយដែលតម្រូវឲ្យផលិតកម្មភាពយន្តធ្វើការបង់ពន្ធគឺជាផ្នែកមួយនៃយន្តការទប់ស្កាត់ការហូរចូលផលិតផលភាពយន្តពីបរទេសកិច្ចប្រឹងប្រែងនោះរួមមានការបង្កើតមូលនិធិទ្រទ្រង់និងអភិវឌ្ឍសិល្បៈជាតិដែលត្រូវបានចុះអនុក្រឹត្យកាលពីពាក់កណ្ដាលឆ្នាំ2016លោកបុរៈបានថ្លែងថាព្រោះវាមានយន្តការមួយដែលរដ្ឋាភិបាលហើយបានសម្រេចឲ្យធ្វើហ្នឹងគឺក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុបានដឹកនាំកិច្ចប្រជុំអន្តរក្រសួងមួយដើម្បីរិះរកមធ្យោបាយធ្វើម៉េចជួយដល់ផលិតករភាពយន្តខ្មែរដើម្បីទប់ស្កាត់ការហូរចូលផលិតផលភាពយន្តបរទេសហ្នឹងអញ្ចឹងតាមរយៈកិច្ចប្រជុំហ្នឹងគឺមានចំណុចមួយដែលយើងត្រូវបង្កើតមូលនិធិទ្រទ្រង់និងអភិវឌ្ឍសិល្បៈជាតិដែលនៅក្នុងនោះមានវិស័យភាពយន្តដែរដូច្នេះដើម្បីជួយទៅវិញបានតលតែផលិតកម្មហ្នឹងជាផលិតកម្មស្របច្បាប់ផលិតកម្មស្របច្បាប់ដែលលោកបូរៈបានសម្ដៅនោះគឺផលិតកម្មដែលបានចុះបញ្ជីជាផ្លូវការជាមួយក្រសួងពាណិជ្ជកម្មនិងអនុវត្តកតបកិច្ចពន្ធជាមួយអគ្គនាយកដ្ឋានពន្ធដារនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុកម្ពុជាបច្ចុប្បន្នមានតែពន្ធកាត់ទុកលើចំណូលនៃការចាក់បញ្ចាំងភាពយន្តតែប៉ុណ្ណោះដែលទទួលបានការអនុគ្រោះត្រូវពន្យាពេលដល់ចុងឆ្នាំ2018រាយការណ៍ពីរាជធានីភ្នំពេញខ្ញុំនៅប៉ៃលក្ខិណា VOA នៅក្នុងការប្រកាសអំពីយុទ្ធសាស្ត្រសន្តិសុខជាតិរបស់សហរដ្ឋអាមេរិកនៅក្រោមរដ្ឋបាលរបស់លោកលោកប្រធានាធិបតីដូណាល់ត្រាំបានផ្ដោតលើការដឹកនាំអាមេរិកសាជាថ្មីនិងពង្រឹងភាពរឹងមាំរបស់អាមេរិកភាពដឹកនាំនិងភាពរឹងមាំនោះនឹងត្រូវផ្អែកលើអ្វីដែលលោកហៅថាភាពប្រកបប្រជាតាមរយៈគោលការណ៍លោកត្រាំបានមានប្រសាសន៍ថា
យើងប្រឈមនឹងរបបប្រហើនកោងកាចនានាដែលគំរាមកំហែងដល់សហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តរបស់យើងយើងប្រឈមនឹងក្រុមភេរវជនបណ្ដាញឧក្រិដ្ឋជនឆ្លងប្រទេសនិងក្រុមផ្សេងផ្សេងទៀតដែលធ្វើឲ្យអំពើហិង្សានិងអំពើអាក្រក់រាលដាលជុំវិញពិភពលោកយើងក៏ប្រឈមនឹងអំណាចប្រកួតប្រជែងពីប្រទេសរុស្ស៊ីនិងប្រទេសចិនដែលព្យាយាមប្រកួតនឹងឥទ្ធិពលសេចក្តីថ្លៃថ្នូរនិងទ្រព្យសម្បត្តិរបស់សហរដ្ឋអាមេរិកយើងនឹងព្យាយាមបង្កើតការសហការជាដៃគូដ៏ល្អមួយជាមួយប្រទេសផ្សេងផ្សេងទៀតប៉ុន្តែនៅក្នុងគោលជំហរមួយដែលការពារផលប្រយោជន៍ជាតិយើងជានិច្ចលោកត្រាំបានបន្ថែមថាដើម្បីទទួលបានជោគជ័យសហរដ្ឋអាមេរិកត្រូវតែបូកបញ្ចូលភាពរឹងមាំពីគ្រប់មជ្ឈដ្ឋានរបស់ជាតិយើងហើយយើងត្រូវតែប្រកួតដោយប្រើអ្វីៗទាំងអស់ដែលជាអំណាចរបស់ជាតិយើងយុទ្ធសាស្ត្រថ្មីសម្រាប់សន្តិសុខជាតិអាមេរិកនឹងធ្វើឲ្យប្រយោជន៍សំខាន់សំខាន់ចំនួន4របស់សហរដ្ឋអាមេរិករីកចម្រើនទៅមុខប្រយោជន៍ជាតិទី1គឺការការពារពលរដ្ឋអាមេរិកមាតុភូមិនិងរបៀបរស់នៅរបស់ពលរដ្ឋអាមេរិកដែលនេះមានន័យថាត្រូវពង្រឹងព្រំដែនសហរដ្ឋអាមេរិកដោយរួមបញ្ចូលទាំងការសាងសង់ជញ្ជាំងនៅតាមព្រំដែនភាគខាងត្បូងនិងបញ្ចប់ការធ្វើអន្តរប្រវេសន៍តាមរយៈសាច់ញាតិលោកបន្តថាបន្ថែមពីនេះទៀតយុទ្ធសាស្ត្ររបស់យើងអំពាវនាវឲ្យយើងប្រឈមមុខធ្វើឲ្យមនុស្សអស់ជំនឿលើពួកភេរវជននិងយកឈ្នះភេរវកម្មនិងមនោគមវិជ្ជាពីជនអ៊ីស្លាមទាំងស្រុងដើម្បីបង្ការកុំឲ្យរាលដាលចូលសហរដ្ឋអាមេរិកហើយយើងនឹងបង្កើតវិធីសាស្ត្រថ្មីថ្មីដើម្បីទប់ទល់នឹងអ្នកដែលប្រើប្រាស់ប្រព័ន្ធអ៊ីនធឺណិតថ្មីថ្មីដូចជាបណ្ដាញសង្គមដើម្បីវាយប្រហារជាតិយើងឬគំរាមកំហែងសង្គមរបស់យើងប្រយោជន៍ជាតិដ៏សំខាន់ទី2គឺបង្កើនភាពចម្រុងចម្រើនដល់ពលរដ្ឋអាមេរិកលោកត្រាំបានថ្លែងថាភាពខ្លាំងក្លារបស់សេដ្ឋកិច្ចការរីកចម្រើននិងវិបុលភាពគឺពិតជាមានសារៈសំខាន់ណាស់សម្រាប់អំណាចនិងឥទ្ធិពលរបស់អាមេរិកនៅក្រៅស្រុកដូច្នេះហើយទើបលោកបានដកច្បាប់ណាស់ដែលរាំងស្ទះពាណិជ្ជកម្មយកឈ្នះលើការកាត់បន្ថយពន្ធដារបង្កើនគោលនយោបាយពាណិជ្ជកម្មដែលបើកចំហនិងយុត្តិធម៌ហើយនឹងបញ្ចេញធម្មពលរបស់អាមេរិកប្រយោជន៍ជាតិទី3នៃយុទ្ធសាស្ត្រនេះគឺរក្សាសន្តិភាពតាមរយៈពង្រឹងភាពរឹងមាំរួមមានការរៀបចំយោធារបស់អាមេរិកឡើងវិញនិងធ្វើឲ្យយោធាអាមេរិកកាន់តែទំនើបលោកត្រាំថ្លែងថាយើងទទួលស្គាល់ថាភាពទន់ខ្សោយប្រកាសជានាំឲ្យមានចំនួនហើយការមានអំណាចដែលគ្មាននរណាអាចប្រកួតប្រជែងបានជាវិធីសាស្ត្រដ៏ជាលក្ខបំផុតក្នុងការការពារប្រយោជន៍ជាតិទី4គឺសហរដ្ឋអាមេរិកនឹងព្យាយាមធ្វើឲ្យខ្លួនកាន់តែមានឥទ្ធិពលនៅលើពិភពលោកដោយបង្កើនភាពជិតស្និទ្ធរវាងសម្ព័ន្ធមិត្តតាមរយៈការសហការនិងការជួយគ្នាទៅវិញទៅមកហើយនឹងលើកដំកើងសេចក្តីថ្លៃថ្នូរអាមេរិកដោយមិនបង្ខំឲ្យអ្នកណាទទួលយករបៀបរស់នៅរបស់អាមេរិកទេលោកត្រាំបានមានប្រសាសន៍ថារាល់ការសម្រេចចិត្តនិងសកម្មភាពនីមួយនីមួយសហរដ្ឋអាមេរិកគឺកំពុងកសាងជាតិយើងឡើងវិញកសាងទំនុកចិត្តយើងឡើងវិញនិងគោលជំហររបស់យើងនៅលើពិភពលោកអស់លោកអ្នកទើបបានស្ដាប់បទវិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរបស់រដ្ឋាភិបាលអាមេរិកនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីព្រឹកសូមអរលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍របស់នាយកព័ត៌មាន VOA ពីប្រទេសកម្ពុជាតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅនេះលោកឈឹមសមេតសូមជូនព័ត៌មានពិភពលោកសង្ខេបសូមជញ្ជួយបាទអរគុណអ្នកអភិវឌ្ឍអចលនៈទ្រព្យយួនម្នាក់ដែលបានត្រូវចាប់ប្រកាន់ថាបានបំលែងការសម្ងាត់របស់រដ្ឋបានត្រូវចាប់ខ្លួននៅក្នុងប្រទេសសិង្ហបុរីមេធាវីម្នាក់របស់លោក Fan Wan An Wu បាននិយាយថាកូនក្តីរបស់លោកបានត្រូវឃាត់ខ្លួនកាលពីយប់ថ្ងៃប្រហ័សនៅក្នុងប្រទេសដែលជារដ្ឋនេះនៅពេលដែលលោកខិតខំព្យាយាមឆ្លងកាត់ព្រំដែនពីប្រទេសសិង្ហបុរីចូលទៅក្នុងប្រទេសម៉ាឡេស៊ីពួកមេធាវីបាននិយាយថាគ្រួសាររបស់លោកវូដែលមានអាយុ42ឆ្នាំខ្វល់ខ្វាយអំពីការមានគ្រោះថ្នាក់ពិតប្រាកដដល់រូបលោកនៅពេលដែលលោកត្រូវបញ្ជូនខ្លួនទៅកាន់ប្រទេសវៀតណាមវិញដែលនៅទីនោះលោកប្រឈមនឹងលទ្ធភាពនៃការមានទោសប្រហារជីវិតប្រសិនបើតុលាការរកឃើញថាលោកមានទោសពិតប្រាកដមែន
លោកឈូបាននិយាយថាកូនក្តីរបស់លោកបានដាក់ពាក្យសុំសិទ្ធិជ្រកកោននៅក្នុងប្រទេសមួយក្នុងទ្វីបអឺរ៉ុបក៏ប៉ុន្តែលោកមិនបានប្រាប់ឲ្យដឹងប្រទេសណាមួយទេក៏ប៉ុន្តែមេធាវីម្នាក់ទៀតរបស់លោកវូបាននិយាយប្រាប់ទីភ្នាក់ងារព័ត៌មានរយទើសថាកូនក្តីរបស់លោកបានដាក់ពាក្យសុំចូលទៅក្នុងប្រទេសអាល់បង់លោកវូដែលមានអាយុ42ឆ្នាំជាមន្ត្រីយួននិងជាអសរជនចំនួនយួនជាច្រើនអ្នកដែលរដ្ឋាភិបាលបានចោទប្រកាន់នៅក្នុងការបង្ក្រាបប្រឆាំងនឹងអំពើពុករលួយមួយដោយរដ្ឋាភិបាលយួនប្រជារាស្ត្រនីជេរីយ៉ាក្នុងទ្វីបអាហ្វ្រិកដែលគេចចេញពីប្រទេសនៅពេលដែលពួកបូកូហារ៉ាមធ្វើការបះបោរបាននិយាយថាក្តីសង្ឃឹមរបស់ពួកគេសម្រាប់ឆ្នាំថ្មីនេះគឺអាចត្រឡប់ទៅកាន់ផ្ទះសម្បែងរបស់ពួកគេវិញក៏ប៉ុន្តែពួកគេបាននិយាយថារដ្ឋាភិបាលរបស់ពួកគេគួរតែជួយធ្វើសមាហរណកម្មពួកគេចូលទៅក្នុងសង្គមផងដែរការស្រាវជ្រាវមួយរបស់អង្គការ UNHCR បានធ្វើឡើងក្នុងភូមិ Manavau នៃប្រទេសកាមេរុនអំពីគោលបំណងរបស់ជនភៀសខ្លួនក្នុងការវិលត្រឡប់ទៅកាន់ប្រទេសនីជេរីយ៉ាវិញបានបង្ហាញថាក្នុងចំណោមមនុស្ស10នាក់មនុស្ស7នាក់បានបង្ហាញអំពីគោលបំណងរបស់ខ្លួនក្នុងការត្រឡប់ទៅផ្ទះសម្ដែងរបស់ខ្លួនវិញនៅពេលណាដែលស្ថានភាពនៅក្នុងតំបន់ដែលពួកគេរស់នៅមានសុវត្ថិភាពអ្នកបើកឡានម្នាក់អាយុ89ឆ្នាំនៅក្នុងសហរដ្ឋអាមេរិកមានសុវត្ថិភាពក្រោយពីពួកអ្នកជួយសង្គ្រោះបានទាញលោកចេញពីឡានមួយគ្រឿងដែលធ្លាក់លិចទៅក្នុងទឹកនៅក្នុងរដ្ឋ Florida ពួកនាវិកនៃកងនាវាយាមល្បាតឆ្នេរសមុទ្រសហរដ្ឋអាមេរិកនៃនាវាឈ្មោះ Catamaran បានទាញអ្នកបើកឡាននេះចេញពីឡានរបស់លោកក្នុងរយៈពេលតែប្រមាណនាទីនៅមុនពេលឡាននេះលិចទៅក្នុងទឹកសមុទ្រក្នុងទីក្រុង Panama City រដ្ឋ Florida កម្មវិធីផ្សាយរបស់ VOA នៅយប់នេះចាប់តែតាមនេះក៏ប៉ុន្តែអស់លោកអ្នកអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើង khmer.voanews.com និងទស្សនាវីដេអូតាមរយៈអាស័យស្ថាន facebook.com/voakhmer ហើយនៅព្រឹកស្អែកនេះសូមអស់លោកអ្នករងចាំស្ដាប់ការផ្សាយបន្ត